มีกันอะไรยืดมุกเครื่องมาสีตุ่มเนื้อบ้าบกจมวยมาเต้าพี่เครื่องมาป้อนบ้านนี่จุดนุ่งเครื่องมาหน้าบ้านถ้าแล้วนี่ก็มาป้อนสมาร์ทเต็งกับพวกมาช่วยมันยังสั่งสั่งก้อนหน้าบ้านนี่จุดนุ่งเครื่องป้อนให้ข้างนอกผมไม่ได้บ้านบ้านจุดนุ่งเครื่องไม่หนาปีเนี่ยป้อนหน้าบ้านไม่หนาปีเนี่ยบ้านข้างนี้ระบบตั้งต้นป้อนนะบ้านให้ก็มีข้างกรมสุขุมบ้านบ้องบ้องสมาร์ทเต็งนั่งบ้องบ้องบ้านข้างร้านเป๊ะบ้านเราให้ป้อนบ้านคือนี่บ้านป้อนเนี่ยบ้านบ้านคือเหมือนจับทำร้องป้อนให้บ้นี่ก็พ่อบ้างอาคุณมีการช่วยสุกรัวปีบ่มาสมัครได้บ้างคือบ้างแล้วคุณไปช่วยทำทีไปได้บ้างก็นำมีหนังห้าวมาไล่จ้าบ้างสำคัญนะก็มันไล่ได้พ่อหน้าสำคัญนำไล่ได้จ้าบ้างไอเดี๋ยวเบี้ยการไล่นี่ก็ยังดังฐานะเข้าฐานะเต้ยได้พ่อหน้าบ้างรวมจำแล้วบ่มาสมัครได้ก็เว้นจ้าบ้างฐานะเข้าฐานะเต้ยบ้างพ่อหน้าบ้างไอบ้างมีหนอกปีเนี่ยพ่อหน้าบ้างแล้วนี่ช่วยช่วยนักครูที่มวยบ้างช่วยทำทีไปได้พ่อหน้าบ้างช่วยท้ายบ้างคือลางลางสมบูรณ์พ่อหน้าบ้างนั่นเองยังมันจะมาขัดเชื่อสำคัญนะก็มันไล่พ่อหน้าสำคัญไปจ้าบ้างเราล้างเลยมองล้างเลยบ้าบ้าบ้าแล้วนี่ใครเชื่อเยอะต้องไปเชื่อบ้าบ้าไปช่วยตั้งทีไปได้หมดนะบ้าช่วยตั้งทีเธอตะคอมโตโซเฮียนตุ้บใบมีนหึงไอ้กระดอยนะสมบัติแม่นายยะใบกระพ้าลอยเหียนนะจำปุ่ยเยอะนะเห็นลอยขึ้นนี่เอาให้เห็นโตแม่ยะจำเยอะจ้ายังปัจจัยอ้อคุณมาแผลต้องอ้อขึ้นนี่ตายยังตรากระชอบเรียนยังตายซะนั่นนะยะยะสับสนยะยะปตะลูกนิยมนึ่งลูกครูเนี่ยครูก็กำจังยมชอบเรียนได้พวกก็เป็นสัญญาเธอนึ่งช่วยลูกการจำนายน้องการศึกษาบ่ยมปนแต่แม่ก็ยมเลยแต่มันต่อเรียนเตี้ยตาบ้านเนี่ยน่าช่วยนำเรามันตกรู้สาขยมการ
ស្លាប់របស់ប៉ាដោយគ្រោះថ្នាក់ចរាចរណ៍បានធ្វើឲ្យជីវិតខ្ញុំនឹងម៉ាក់ប្រែក្លាប់ចាក់បាត់បង់ប៉ាធ្វើឲ្យម៉ាក់ពិបាកចិត្តខ្លាំងណាស់ទៅហើយនៅមកខែមរឿងរលួយបងរមូតទេមិនបានទៀតម៉ាក់មានប្រសាម៉ាក់ប្រយ័ត្នខ្លាំងណាស់ធ្វើឲ្យម៉ាក់ពិបាកចិត្តកាន់តែខ្លាំងពិបាកចិត្តពេកកុំបារម្ភពីម៉ាក់ម៉ាក់បែរទៅជាបាក់ទឹកចិត្តមិនសម្រាងមិនហូបម៉ាក់កាត់អីម៉ាក់គិតតែពីយប់ម៉ាក់ម៉ាក់ម៉ាក់កាត់អីម៉ាក់ម៉ាក់កាត់ខ្លួនឈឺដល់កាត់អីម៉ាក់ម៉ាក់ខ្ញុំឡើងម៉ាក់ម៉ាក់កាត់អីនេះហើយជាហេតុផលដែលខ្ញុំត្រូវទៅឈប់រៀនទាំងចិត្តមិនចង់ឈប់ម៉ែវាអើយម៉ែវាអើយអើយឯងធ្វើកំលឺធ្វើទុកទៀតហើយមែនអើយអើយណាមួយអស់ឆ្នាំលៀបទៀតឯងឯងទុបឯងទុបអើយកូនឯងកូនកាលពីមុនបានកូនឯងចំហោគ្រួសារឥឡូវកូនឯងគ្រោះថ្នាក់ទៀតហ្នឹងហើយពុកប្រាំស្ដាប់ដឹកសពេញសពូនអត់បងសមត្ថភាពកូនឯងទៅគ្រួសារហ្នឹងយ៉ាប់អស់កូនឯងឯងម៉ែឆ្នាំប៉ែឯងក្រឿនបាទម៉ែអត់កូនឯងរើលួយមកទិញតែឆ្នាំឲ្យម៉ែឯងឆ្ងល់ក្នុងកូនម៉ែឯងខ្ញុំមិនមើលម៉ែឯងពីណាមើលម៉ែឯងម៉ែថាសុខភាពដែរមានហត់អីខ្លះធម្មតាម៉ែអានេះហើយត្រីសាម៉ុនត្រីសាម៉ុនអើទៅអានោះឯងចាក់ធំនេះពុកប្រាប់អើយរឿយអើដឹកទៅពេញចំពោងហ្នឹងអាកូនកូនឯងជាបង្គោលគ្រួសារអូយមើលកូនឯងមិនម៉ាទៅវាមិនពុកគិតម៉េចម៉ែគិតម៉េចលើមិនដឹកច្រើនឯងដឹកទៅស្មៅថ្លៃសាំងហីគ្រួសារជន់រងគ្រោះដែលបាបើកបលលឿនពោះកម្រិតក្នុងស្ថានភាពសង្វឹងធ្វើឲ្យប្តីប្រពន្ធគេបែកបាក់គ្នាឪពុកកូនគេបែកបាក់គ្នាប៉ាចិត្តអត់ខុសលោកក្មួយលោកក្មួយបលីប្រចាំមកចាំច្រើនណាស់គេថាប្រចាំលោកក្មួយណាប៉ាបលីមកចាំបងអញយោងតាមមាត្រា85នៃច្បាប់ស្តីពីចរាចរណ៍ផ្លូវគោកជនណាបើកបរក្នុងស្ថានភាពស្រវឹងដោយមានអត្រាជាតិអាល់កុលចាប់ពី 0.40 មីលីក្រាមក្នុង1លីត្រខ្យល់ឬចាប់ពី 0.80 ក្រាមក្នុង1លីត្រឈាមឡើងទៅបណ្ដាលឲ្យស្លាប់អ្នកដទៃត្រូវផ្ដន្ទាទោសដាក់ពន្ធនាគារពី2ទៅ5ឆ្នាំនិងពិន័យជាប្រាក់10លានរៀលទៅ25លានរៀលនិងអាចត្រូវផ្ដន្ទាទោសដោយបន្ថែម1ឬច្រើនដោយមានចែងក្នុងមាត្រា53ប្រភេទនៃទោសបន្ថែមនៃក្រមព្រហ្មទណ្ឌខ្ញុំមានកំហុសធ្ងន់ណាស់ខ្ញុំគឺជាអ្នកបំផ្លាញអនាគតគ្រួសារខ្ញុំខ្ញុំគឺជាអ្នកបំផ្លាញអនាគតគ្រួសារជនរងគ្រោះដែលបានរងគ្រោះដោយសារខ្ញុំបើកបោដោយស្ថានភាពសង្វឹងលឿនហួសកំណត់ធ្វើឲ្យប្តីប្រពន្ធគេបែកបាក់គ្នាធ្វើឲ្យឪពុកគេបែកបាក់កូន
ធ្វើឲ្យមានអ្នកស្លាប់មានអ្នករបួសមានអ្នកពិការដោយសារខ្ញុំខ្ញុំមានកំហុសធ្ងន់ណាស់សូមបងប្អូនកុំយកគំរូតាមខ្ញុំបើពិសាគ្រឿងសង្វឹងសូមកុំបើកបងយើងដើម្បីចូលរួមទប់ស្កាត់ឬក៏កាត់បន្ថយគ្រោះថ្នាក់ចរាចរណ៍នៅលើដងផ្លូវមានតែយើងចូលរួមទាំងអស់គ្នាញាតិញោមពេលសង្វឹងកុំបណ្ដោយទៅកុំថាអញបើកឲ្យដងអីផងអាហ្នឹងពុទ្ធលោកហៅថាសេចក្តីប្រមាថតែប្រមាថគឺអាយុខ្លីហើយព្រះអង្គសម្ដែងប្រមាទោមជ្ឈណោប្រទាំងប្រែមកវិញថាប្រមាថជាផ្លូវនៃមជ្ឈរាជាផ្លូវទៅរកមជ្ឈរាជឬក៏ជាផ្លូវនៃសេចក្តីស្លាប់ហ្នឹងអញ្ចឹងដូរពីសេចក្តីប្រមាថទៅជាសេចក្តីមិនប្រមាថវិញដើម្បីការពារជីវិតយើងផងជីវិតអ្នកធ្វើដំណើរតាមដងផ្លូវដែលគ្នាអត់ដឹងអីណោះដែលយើងធ្វើឲ្យគេបាត់បង់ជីវិតហ្នឹងបាបកម្មធ្ងន់ណាស់នៅក្នុងសិល5ហ្នឹងសិលបាណាសិលទី1ឯងការដែលធ្វើឲ្យអ្នកដតីបាត់បង់ជីវិតហ្នឹងជាបាបកម្មធ្ងន់ហើយបើនិយាយពីសុរាអាហ្នឹងក្នុងចំណោមសិល5ធ្ងន់ជាងគេពីព្រោះយើងបាត់បង់ស្មារតីផងយើងអាចធ្វើឲ្យអ្នកដតីអន្តរាយជីវិតហ្នឹងផងអញ្ចឹងយើងមើលតើបាណាគ្រោះថ្នាក់ចរាចរណ៍ទៅឧទាហរណ៍ចុះហើយយើងបាត់បង់ជីវិតយើងត្រូវចោលកូនចោលប្រពន្ធត្រូវបន្ទុកនឹងធ្លាក់ទៅលើកូនប្រពន្ធនឹងលំបាកវេទនាទៅខូចកិត្តិយសគេឈ្មោះអីចឹងជាដើមហើយបើឧទាហរណ៍ថាយើងជាអ្នកបង្កឲ្យគេស្លាប់ទៅវិញឧទាហរណ៍ថាអ្នកនោះជាបកូលគ្រួសារហើយត្រូវចិញ្ចឹមប្រពន្ធចិញ្ចឹមកូនចិញ្ចឹមម្ដាយចាស់ឧទាហរណ៍ហើយបើគ្នាស្លាប់ទៅបានអ្នកណានឹងទទួលខុសត្រូវលើជីវភាពគ្រួសារជាសោកនាដកម្មមួយដែលយើងគួរឲ្យខ្លាចហើយយើងត្រូវតែចូលរួមទាំងអស់គ្នាដើម្បីឲ្យយើងក៏បានសុខអ្នកដតីនឹងក៏បានសុខបន្ទុកនឹងមិនធ្លាក់ទៅលើអ្នកណាមួយហើយរត់នឹងក៏មិនពិបាកដែរពីព្រោះតែយើងគ្រប់គ្នាចេះគោរពច្បាប់ចរាចរណ៍ទៅរត់ក៏មិនសូវជាពិបាកជួយមើលថែការពារបលិសអីច្រើនដែរហើយយើងជាអ្នកបានសេចក្តីសុខផ្ទាល់ខ្លួនយើងនៅពេលដែលយើងមិនមានគ្រោះថ្នាក់ឬក៏យើងមានសេចក្តីប្រុងប្រយ័ត្នរៀងខ្លួនទៅយើងក៏បានសក់គេក៏បានសក់ដែរផលិតដោយក្រសួងសាធារណការនិងដឹកជញ្ជូនសហការផលិតដោយគណៈកម្មាធិការជាតិសុវត្ថិភាពចរាចរណ៍ផ្លូវគោកនិងអគ្គស្នងការដ្ឋាននគរបាលជាតិនៃក្រសួងមហាផ្ទៃនិងគាំទ្រផលិតដោយក្រុមហ៊ុន MSA